là đối diện chúng nó đang nghe dân bản to tiệt cứ lục chuẩn liên là ai khai bản đầm mong bà trời alo chị mẹ xuống lục chuẩn liên ba đời chị mẹ xuống nhà từ nay đừng lục chuẩn thi cái xôm chị mẹ xuống bảy mất tuổi thì chung thong đại bà trời con lục chuẩn chào lục chuẩn liên hai đi chơi chương đầm bản nào đang khang khai bản đầm bóng ba đời ngày nay một đòn là trong thằng mọc cô thì khai bản đầm bóng là từ nay bà trời lục chuẩn liên hai đi mình sẽ đây đi ca để trời chụp đẹp chún ba đời ngày nay trong miền từ đây đi ca muối sẽ đây dòng bây giờ là có mai đừng dịch hay ដល់ចំនួនដល់អ្នកហ្នឹងដែលត្រូវសមត្ថកិច្ចធ្វើការគាត់ខ្លួនបាទសូមជួយបាទបាទតែយ៉ាងហោចណាស់ពលរដ្ឋខ្មែរទាំងរួមក្របីនេះមានឈិនឈិតឯកជំនួនទីនេះតែត្រូវបានកម្លាំងលេខស្នងការដ្ឋានដឹកនាំហេតុត្រាការសហការជំនួយកម្លាំងជំនាញជួយពីនេះព្រមទាំងបានគាត់ខ្លួនជាបន្តបន្តបន្តពីនគរបាលឃើញថាមានសកម្មភាពប្រឆាំងតែអស់ទុក មកពុជចូលទៅនៅក្នុងប្រទេសថៃមានច្បាប់អនុញ្ញាតឲ្យបានត្រឹមត្រូវក្នុងយ៉ាងមានការពាក់ព័ន្ធទៅនឹងជំនឿជាតិថៃជំនួនទីនេះដែលបានផ្ដល់ទីតាំងឲ្យឆ្នាក់នៅនិងរួមគំនិតគ្នារួមប្រព្រឹត្តអំពើចរកម្មទៀតផងហើយបើតាមប្រភពដែលបានផ្ដល់ទីទីថៃកិច្ចសហប្រតិបត្តិការនេះបានធ្វើឡើងដោយកម្លាំងស្នងការរដ្ឋាភិបាលជាមួយនឹងកម្លាំងការិយាល័យអន្តរប្រវេសន៍បានចុះទៅកាន់ទីតាំងឆ្នាក់ នៅរបស់ពលកករខ្មែរដែលមកពីប្រទេសកម្ពុជានេះធ្វើឡើងនៅចន្លោះពីម៉ោង6ទៅដល់ម៉ោង6ល្ងាចនៅថ្ងៃទី12ខែរោចមកហ្នឹងនៅត្រង់ចំណុចភូមិ2ភូមិ2ភូមិ9ស្មែផ្លូវរោងក្រឡឹងក្នុងស្រុកតាប្រជាខេត្តត្រកែវប្រទេសថៃនៅក្នុងកិច្ចសហប្រតិបត្តិការនេះសមត្ថកិច្ចបានរកឃើញជនជាតិថៃចំនួន2នាក់ដែលបាន ដល់ទីតាំងឲ្យពលករខ្មែរគ្មានឯកសារពាក់ព័ន្ធឆ្នាក់នៅគឺឈ្មោះឆៃនិងឈ្មោះវិឆៃចំណែកពលករខ្មែរដែលចូលទៅរស់នៅគ្មានច្បាប់អនុញ្ញាតមានចំនួន 8 នាក់ដែលបរិសុទ្ធវិញចំណាស់ម្នាក់ជាឈ្មោះព្រំឈឿនអាយុ 52 ឆ្នាំដោយឡែកនៅក្នុងផ្ទះដែលពលករខ្មែររស់នៅមួយកន្លែងនោះទៀតផងនោះលោកសួនយីនភេប្រុសអាយុ 39 ឆ្នាំក៏ កំពុងបំរួតថៃបានរកឃើញម៉ូតូចំនួន1គ្រឿងពណ៌ក្រហមម៉ាកវ៉េវគ្មានផ្លាកលេខដែលក្រោយពេលពលករត្រួតពេលក្រោយត្រួតពិនិត្យគឺម៉ូតូនោះមានម្ចាស់មកដាក់ពាក្យបណ្ដឹងដោយបាននិយាយថាបានបាត់ពីផ្ទះមួយរយៈពេលយូរមកហើយខណៈដែលខ្លួនទុកនៅខាងមុខផ្ទះតាមចម្លើយសារភាពពីពលករខ្មែររូបនោះបាននិយាយថាម៉ូតូនេះ ត្រូវបានលួចមកពីស្រុកចន្ទបុរីដោយយកមកប្រគល់ឲ្យម្ចាស់ផ្ទះដើម្បីប្ដូរជាមួយនឹងគ្រឿងញៀនហើយថានៅពលករខ្មែរនឹងជាជាតិថៃកាលនោះនឹងខាងសមត្ថកិច្ចថៃនឹងកំពុងបញ្ជីខ្លួនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់តែម្ដងហើយយើងឃើញថាកន្លងមកហ្នឹងជាប្រុសខ្មែរហ្នឹងតែងតែលួចចូលទៅតាមច្រកលបៀងទៅតាមខ្សែបន្ទាត់ព្រំដែនខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងហ្នឹងដល់គ្មាន អនុញ្ញាតនឹងគ្មានច្បាប់ឆ្នាក់នៅប្រទេសថៃតាមត្រូវត្រឹមត្រូវទេលោកជនជាតិបាទលោកជនលៀងសមត្ថកិច្ជមានរកឃើញថាជនជាតិខ្មែរពីរនាក់ដែលជាប់ពាក់ព័ន្ធទៅនឹងករណីលួចម៉ូតូនៅឯប្រទេសថៃនេះថាគាត់ទៅរស់ចូលទៅរស់នៅតាមរយៈយ៉ាងម៉េចដែរលោកមានន័យថានៅទីនេះមានមេខ្យល់របស់វាជាអ្នកចិញ្ចឹមជាជនជាតិថៃបាទនៅពេលដែលពិនិត្យទៅបាទដល់ពេលដែល ពិនិត្យទៅមានឃើញមានលិខិតស្នាមអីត្រឹមត្រូវទេលោកជនលៀងបាទបាទតើពាក់ព័ន្ធនឹងករណីហ្នឹងបើតាមចម្លើយរបស់ជនរងជនសង្ស័យក៏ដូចជាចម្លើយរបស់សមត្ថកិច្ចអញ្ចឹងពលករខ្មែរទាំង 8 នាក់ហ្នឹងទៅរស់នៅក្នុងស្រុកថៃហ្នឹងគឺមិនមានច្បាប់ទ្រព្យត្រឹមត្រូវទេគឺគាត់លួចចូលទៅតាមច្រកល្បៀងហើយមានការអនុញ្ញាតពីសមត្ថកិច្ចឬមួយអាជ្ញាធរពាក់ព័ន្ធខ្មែរយើងនឹងតែម្ដងដែលគាត់ ចេះតែបណ្ដេញបណ្ដោយឲ្យខាងអពលកករខ្មែរនឹងលួចចូលតាមច្រកល្បៀងឬមួយក៏មានការឲ្យលួចឲ្យចាក់បន្តិចបន្តួចពីអពលករហ្នឹងទើបថាពួកគាត់ហ្នឹងចូលទៅរស់នៅទឹកដីថៃហ្នឹងដោយគ្មានច្បាប់អនុញ្ញាតទេដោយមានការអនុញ្ញាតរួមគំនិតជាមួយនឹងជំនឿជាតិថៃផ្ដល់ទីតាំងនិងផ្ដល់ទីកន្លែងឲ្យអពលករទាំងនោះរស់នៅបានទើបអពលករទាំងនោះហ្នឹងអាចរស់នៅបណ្ដោយទីនេះបានលោកជំនឿបាទសូមអរគុណលោកជំនឿបាទ បាទអរគុណហើយជំរាបលាគ្នាទៅណៃទាំងលោកចន្ទធីក៏សូមជំរាបលាប្រិមិត្តទស្សនិកជនផងដែរបាទបាទសូមអរគុណបាទនេះគឺជាសកម្មភាពមួយនៅឯប្រទេសថៃរបស់
ពលករកម្ពុជាយើងដែលបានចូលទៅដល់ខុសច្បាប់បាទតាមច្រករបៀងនានាដែលសារតែមានការបាក់ដៃពីអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសកម្ពុជាយើងបាទក៏ដូចជាមន្ត្រីមួយចំនួនពាក់ព័ន្ធទៅនឹងប្រទេសថៃដែរបាទយើងបន្តទៅប្រទេសកម្ពុជាក៏បន្តបានដែរហើយព្រំដែនធម្មតាការគ្រប់គ្រងច្រកចេញច្រកចូលនោះគឺភាគីគេក៏មានភាគីខាងយើងក៏មានដែរតែបើយើងបាក់ដៃឲ្យចូលហើយ បើសិនគេចាប់មកវិញអាហ្នឹងក៏មិនចាំងប៉ុន្តែបើសិនណាគេខົບខិតត្រូវហើយគ្នាទេបាទអញ្ចឹងបើដាល់ឲ្យពលករដែលចូលទៅរស់នៅក្នុងប្រទេសថៃគឺអត់មានច្បាប់គឺអត់មានច្បាប់ទៅលោកទេទៅបកករឿងរ៉ាវប្តេប្រដាសបកកើតបាទក្រុមបាទលួចឆក់ប្លន់អីចឹងទៅបាទនេះគឺជាបញ្ហាមួយដែលសុំឲ្យខាងសមត្ថកិច្ច បាទមេត្តាត្រួតពិនិត្យខាងមកត្រួតពិនិត្យមុនពេលអនុញ្ញាតឲ្យពលករខ្មែរយើងធ្វើចំណាកស្រុកទៅកាន់ប្រទេសគេ